សមាគមគ្រឹះស្ថានឧត្តមសិក្សាកម្ពុជាបើកសម័យប្រជុំដើម្បីបញ្ចូលនិងពិភាក្សាអំពីការងារចូលរួមធ្វើជាអ្នកសង្កេតការជាតិនៅថ្ងៃទី27ខែមេសាឆ្នាំ2018នារសៀលម៉ោង 2:30 នាទីសមាគមគ្រឹះស្ថានឧត្តមសិក្សាកម្ពុជាបានរៀបចំបើកសម័យប្រជុំដើម្បីបញ្ចូលនៅពិភាក្សាអំពីការងារចូលរួមធ្វើជាអ្នកសង្កេតការជាតិសម្រាប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018ក្រុមអធិបតីភាពអាដាមបណ្ឌិតហេងវណ្ដាប្រធានក្រុមប្រឹក្សាអភិបាលនិងអាដាមលីឆេងប្រធានគណៈប្រតិបត្តិសមាគមដែលមានអ្នកចូលរួមប្រមាណជិត300នាក់ដែលអញ្ជើញមកពីគ្រឹះស្ថានសិក្សានានាជាសមាជិករបស់សមាគមនៅក្នុងឱកាសនេះដែរអាដាមលីឆេងប្រធានគណៈកម្មការសមាគមបានធ្វើមតិស្វាគមន៍ជូនដល់អង្គពិធីទាំងមូលនឹងជម្រាបជូនអំពីគោលបំណងរបស់សមាគមគ្រឹះស្ថានឧត្តមសិក្សាក្នុងការបង្កើតក្រុមអ្នកសង្កេតការជាតិសម្រាប់ការបោះឆ្នោតជ្រើសរើសតាំងតំណាងរាស្ត្រនីតិកាលទី6ឯឧត្តមក៏បានបញ្ជាក់អំពីកិច្ចការមួយចំនួនដែលសមាគមបាននឹងកំពុងធ្វើដូចជាការរៀបចំរចនាសម្ព័ន្ធក្រុមអ្នកសង្កេតការគ្រប់ថ្នាក់តាំងពីរាជធានីដល់ឃុំសង្កាត់និងបានរៀបចំថវិកាបដានិងឯកសណ្ឋានសម្រាប់សម្គាល់អ្នកសង្កេតការរបស់សមាគមផងដែរបន្ទាប់មកលោកបណ្ឌិតហេងវណ្ដាប្រធានក្រុមប្រឹក្សាពិបាលសមាគមបានបញ្យល់អំពីផែនការសកម្មភាពការងារសង្កេតការបោះឆ្នោតសកលអាណត្តិទី6ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ទាំង11ចំណុចដល់សមាគមដល់សមាជិកសមាជិកាគណៈកម្មការសង្កេតការថ្នាក់ក្នុងខេត្តក្រុងនិងគណៈសង្កេតការថ្នាក់ស្រុកខណ្ឌរបស់សមាគមដើម្បីពិភាក្សាផ្ដល់មតិផែនការកម្មភាពនោះត្រូវបានបញ្យលលំអិតចាត់តាំងអំណាចគ្រប់គ្រងរបស់គណៈសង្កេតការថ្នាក់ខេត្តក្រុងទាំង25ដែលមានមួយម្ចាស់គ្រឹះស្ថានជាអ្នកចាត់ចែងនិងទទួលខុសត្រូវចំពោះគណៈសង្កេតការខេត្តក្រុងខណ្ឌស្រុកឃុំសង្កាត់2គណៈសង្កេតការខេត្តក្រុងជាអ្នកទទួលខុសត្រូវចំពោះការសង្កេតការក្នុងខេត្តក្រុងរបស់ខ្លួន3ពិនិត្យមើលក្នុងភូមិសាស្ត្រក្នុងខេត្តក្រុងរបស់ខ្លួនអាចអញ្ជើញសមាជិកផ្សេងៗចូលរួមទទួលខុសត្រូវបន្តនៅថ្នាក់ខណ្ឌឬស្រុកឬឃុំសង្កាត់ធ្វើយ៉ាងណាឲ្យមានសមាជិករបស់ខ្លួនជាលក្ខណៈចម្រុះពណ៌4សង្កេតការចល័តឬអចល័តក្នុងសង្កាត់ឃុំ5បញ្ជូនបញ្ជីឈ្មោះមកសមាគមមិនឲ្យលើសពីថ្ងៃទី27ខែ5 2018 6ខេត្តក្រុងជាអ្នករៀបចំថវិកាក្នុងបញ្ជីឈ្មោះចំណុច4ខាងលើដោយថែមមួយកន្លោងក្រោយពីមានការបើកកិច្ចប្រជុំរួចក៏មានមតិថ្លែងការរបស់សមាជិកនិងប្រធានគ្រឹះស្ថានសិក្សានីមួយៗដើម្បីបញ្ជាក់ពីភាពក្លាហានក្នុងការចូលរួមនិងការបដិញ្ញាចិត្តដើម្បីធ្វើឲ្យបានសម្រេចនៅការងារជាអ្នកសង្កេតការបោះឆ្នោតថ្នាក់ជាតិនិងការថតរូបជាអនុស្សាវរីយ៍ផងដែរ